ចាស់គ្រប់ព្រះអង្គលោកយាយលោកតាអស់លោកអ្នកនាងកញ្ញាកំពុងទេសនានៅទិដ្ឋភាពនៃពិធីបុណ្យបញ្ចុកខន្ធសីមានិវត្តមង្គលធិបតីបឹងក្រចាប់ចាស់នៅឃុំចៅខន្ធស្រុកលងហូខេត្តស្រុកចាំងដែលបានចាត់តាំងឡើងនាថ្ងៃទី22 23និង 24ខែមេសាឆ្នាំ2013ត្រូវនៅថ្ងៃ12 13និង 14កើតខែចែកឆ្នាំម្សាញ់ពិធីបុណ្យនេះបានប្រព្រឹត្តឡើងក្នុងភាពមហោឡារិកដោយមានការនិមន្តនឹងអញ្ជើញមកចូលរួមរបស់ព្រះសង្ឃពុទ្ធបរិស័ទជិតឆ្ងាយក្នុងនិងក្រៅខេត្តក្នុងនិងក្រៅប្រទេសរាប់សិបពាន់រូបដូចជាយើងគ្រប់គ្នាឃើញស្រាប់ហើយថ្ងៃនេះទោះបីជាព្រះភិរុនបានបង្អុសភ្លៀងចុះមកយ៉ាងជោគជាំក៏ដោយក្តីប៉ុន្តែយើងឃើញថាភ្ញៀវកិត្តិយសជិតឆ្ងាយនៅតែអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យបញ្ចុះសីមានេះយ៉ាងច្រើនកុះករជ័យមកចូលរួមពិធីកាត់ខ្សែបូបុណ្យបញ្ចុះខន្ធសីមាព្រះវិហារថ្មីនិវត្តបឹងក្រចាប់ចាស់រួមមានលោកលីខនអនុប្រធានការដ្ឋានមូលដ្ឋាន3នៃគណៈកម្មាធិការជនជាតិលោកលីប៊ុនកាងសមាជិកបាក់ខេតអនុប្រធានប្រចាំការនៃរណសិរ្សមាតុភូមិវៀតណាមខេត្តសុកចាំងលោកយឿងសាខាសមាជិកបាក់ខេតប្រធានគណៈជនជាតិខេត្តលោកចាំងមិននាយករងនៃមន្ទីរមហាផ្ទៃលោកថៃឋានសមាជិកបាក់ខេតលេខាបាក់ស្រុកឡុងភូលោកងឿងថាន់ហុងប្រធានគណៈកម្មាធិការប្រជាជនស្រុកឡុងភូមួយអន្លើដោយតំណាងអង្គការស្ថាប័ន
គ្រប់លំដាប់ថ្នាក់រួមជាមួយភៀវកិត្តិយសចិត្តឆ្ងាយយ៉ាងច្រើនទៀតបន្ទាប់ពីលោកលីសុខាតំណាងឲ្យគណៈកម្មការវត្តអានរបាយការណ៍អំពីប្រវត្តិសង្ខេបនៃវត្តមង្គលធិបតីបឹងក្រចាប់ចាស់លោកថេកឋានលេខាបាក់ស្រុកឡុងភូបានស្ងាច់សរសើរក៏ដូចជាជួយពួរនៅសមាធិនៃវត្តមង្គលធិបតីបឹងក្រចាប់ចាស់គឺជាដាវគុំលោកតាបងទៅក៏មកគួយអត់ណៃអួយយោយ៉ាងសុខែគឺបុយលែកទៀតយើទូបឹងក្រចាប់ចាស់គឺជូនតាតាមកងក៏ក្រាបគឺទៅខាងក៏មើលបន្ទាប់មកតំណាងឲ្យរដ្ឋអំណាចនិងបណ្ដាអង្គការស្ថាប័នគ្រប់លំដាប់ថ្នាក់បានប្រគេនទេយ្យវត្ថុដល់ព្រះដេជគុណលីអឿនប្រចៅអធិការនិវត្តមង្គលធិបតីបឹងក្រចាប់ចាសពិធីបុណ្យបញ្ចុះខណ្ឌសីមានៃព្រះវិហារថ្មីរបស់វត្តមង្គលធិបតីបឹងក្រចាប់ចាស់ដែលបានកសាងឡើងដោយស្នាព្រះហស្តរបស់ព្រះចៅអធិការលីអឿនមួយអន្លើដោយគណៈកម្មការអាចារ្យញោមវត្តក៏ដូចជាការរួបរวมសាមគ្គីគ្នារបស់ប្រជាមិត្តពុទ្ធបរិស័ទចំណុះជើងវត្តក្នុងនិងក្រៅស្រុកក៏ដូចជាក្នុងនិងក្រៅប្រទេសភាពវត្តមានរបស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ចាប់ពីមជ្ឈិមរហូតដល់មូលដ្ឋានមួយអន្លើដោយព្រះមេគុណអនុគុណនៃខេត្តមួយចំនួនរួមនឹងព្រះសង្ឃពុទ្ធបរិស័ទជិតឆ្ងាយក្នុងពិធីនេះជាសក្ខីភាពនៅភាពអភិវឌ្ឍរបស់វត្តមង្គលធិបតីបឹងក្រចាប់ចាស់នាពេលសប្តាហ៍ថ្ងៃនេះពុទ្ធបរិស័ទជិតឆ្ងាយដែលបានអញ្ជើញមកចូលរួមក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមានេះមានការពេញចិត្តនិងកោតសរសើរយ៉ាងក្រៃលែងចំពោះភាពស្កឹមស្កៃរបស់ព្រះវិហារថ្មីនៃវត្តមង្គលធិបតីបឹងក្រចាប់ចាស់
Thank you.